មន្ទីរផែនការខេត្តពោធិ៍សាត់បានបើកវគ្គបណ្ដុះបណ្ដាលស្ដីពីការស្រង់ទិន្នន័យភូមិឃុំសង្កាត់ស្រុកក្រុងខណ្ឌរាជធានីខេត្តស្ថិតក្រោមអធិបតីភាពអាយ៉ដាមហ៊ូតាំងអេងរដ្ឋលេខាធិការក្រសួងផែនការលោកអឹងកំលៀងអភិបាលរងខេត្តតំណាងអាយ៉ដាមអធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់លោកឈុំសវណ្ណរិទ្ធសមាជិកក្រុមប្រឹក្សាខេត្តតំណាងអាយ៉ដាមមរ៉ាប្រធានក្រុមប្រឹក្សាខេត្តនាព្រឹកថ្ងៃទី8ខែតុលាឆ្នាំ2019ដោយមានការអញ្ជើញចូលរួមពីលោកលោកស្រីបណ្ដាមន្ត្រីផែនការចំនួន25រាជធានីខេត្តលោកលោកស្រីប្រធានអនុប្រធានមន្ត្រីជំនាញខេត្តនិងសមាជិកសមាជិកាសរុប115នាក់នៅសន្តាគារសេនជូរីខេត្តពោធិ៍សាត់លោកអឹងកំលៀងអភិបាលរងខេត្តបានថ្លែងថាខេត្តពោធិ៍សាត់មានចម្ងាយ186គីឡូម៉ែត្រពីរាជធានីភ្នំពេញដែលមាន7ក្រុងស្រុក49ឃុំសង្កាត់ប្រជាជនសរុបជាង490,000នាក់ហើយមានភូមិសរុបចំនួន511និងភូមិឧបសម្ព័ន្ធចំនួន18ប្រជាជនអាស្រ័យផលកសិកម្មដែលបានពឹងផ្អែកទៅលើមូលដ្ឋានតំបន់3សំខាន់ៗគឺ1ប៉ែកខាងលើនៃតំបន់ខ្ពង់រាបចាប់ពីព្រំប្រទល់ស្រុកភ្នំក្រវាញស្រុកបាកានឡើងទៅលើដល់ស្រុកវាវែងគឺគេហៅថាតំបន់ខ្ពង់រាបហើយដែលមានបណ្ដោយចាប់ពីពាក់កណ្ដាលស្រុកទាំងពីរនេះចុះក្រោមដែលជាប់ព្រំប្រទល់ស្រុកកណ្ដៀងនិងស្រុកក្រកោហើយតំបន់ទំនាបលិចទឹកគឺតំបន់បឹងទន្លេសាបភូមិសាស្ត្រទាំង3ប្រភេទនេះបើយើងធ្វើការប្រៀបធៀបនឹងខេត្តជុំវិញយើងមានខេត្តកំពង់ឆ្នាំងបាត់ដំបងប៉ៃលិននិងខេត្តបន្ទាយមានជ័យដោយឡែកខេត្តទាំងនេះមិនមានខ្ពង់រាបខ្ពស់ដោយខេត្តពោធិ៍សាត់ទេលោកបានថ្លែងទៀតថាខេត្តពោធិ៍សាត់តំបន់ខ្ពង់រាបដែលមានកម្ពស់600ម៉ែត្រធៀបជាមួយនឹងខេត្តមណ្ឌលគិរីនិងរតនគិរីមានលក្ខណៈខ្ពស់ជាងដែលខេត្តទាំងពីរនេះមានកម្ពស់ត្រឹមតែជាង500ម៉ែត្រទេចំពោះឃុំអូសោមស្រុកវាវែងនៅរដូវវស្សាមានសីតុណ្ហភាពត្រជាក់ខ្លាំងរហូតដល់10អង្សាសេហើយក៏ជាតំបន់ដែលមានសក្តានុពលទេសចរធម្មជាតិដ៏ប្រណីតសម្រាប់ទាក់ទាញភ្ញៀវជាតិអន្តរជាតិទៅទស្សនាកម្សាន្តនៅទីនោះផងដែរអាយ៉ដាមហ៊ូតាំងអេងរដ្ឋលេខាធិការក្រសួងផែនការបានមានប្រសាសន៍លើកឡើងអំពីគោលបំណងនៃទិន្នន័យមូលដ្ឋានទិន្នន័យមូលដ្ឋានមានការកែសម្រួលច្រើនលើកគឺបានធ្វើឡើងផ្អែកលើការសិក្សាស្រាវជ្រាវជាច្រើនសម្ដៅបង្កើនប្រសិទ្ធភាពនិងតម្លៃរបស់ទិន្នន័យដើម្បីប្រែក្លាយទិន្នន័យភូមិឲ្យទៅជាប្រព័ន្ធព័ត៌មានជាផ្លូវការមួយដែលមានភាពងាយស្រួលនិងប្រើប្រាស់បានគ្រប់គ្នាក្នុងគោលបំណងនៃការអភិវឌ្ឍមូលដ្ឋានទិន្នន័យដែលមានការឯកភាពគ្នានិងគ្របដណ្ដប់គ្រប់ភូមិឃុំសង្កាត់នៅគ្រប់ក្រុងស្រុកខណ្ឌរាជធានីខេត្តទូទាំងប្រទេសអាយ៉ដាមបានមានប្រសាសន៍បន្តទៀតថាទិន្នន័យមូលដ្ឋាននៅថ្នាក់ក្រោមជាតិជាកាតាលីករសម្រាប់ជាឧបករណ៍វិភាគសម្ដៅបង្កើនប្រសិទ្ធភាពនៃការឆ្លើយតបទៅនឹងតម្រូវការនៃការអភិវឌ្ឍនៅមូលដ្ឋានស្របតាមចរិតលក្ខណៈរបស់រដ្ឋបាលនៅថ្នាក់ក្រោមជាតិការងារទិន្នន័យមូលដ្ឋានជាការងារមួយនៅក្នុងចំណោមការងារដទៃរបស់មន្ទីរផែនការក្នុងបរិបទការងារវិមជ្ឈការនិងវិសាហមជ្ឈការ